ណាស់ព្រោះយល់ដំឡៃគិតទៅអល់អាំងមត់មងពេកក្រៃលែងមានលោកីគ្មានអ្វីស្មើចិត្តសុំដើចង់ជួយគ្មានក៏គ្មានកិច្ចគិតដល់ជាលិចកោតក្រែងគូរុំខ្ញុំស្គាល់គុណនិញជាគុណដំឡៃអូពេលក្រៃដំឡៃលែជាចិត្តដល់ឲ្យគ្មានទីផស្នដោយចិត្តត្រឹមត្រង់ជាក្រុមគ្រួសារគុណអើយអើយគុណខ្ពង់គួរខ្លាំងណាស់ចិត្តខ្ញុំសំពះសំផ្សងសេចក្ដីចាកុំណាខាងមុខបានជួបជុំគ្នាលោកដើរភ្លឺថ្លាប្រងដោយសាគុណI'm not afraid to die.
ខ្ញុំសូមអនុញ្ញាតចាប់ដើមកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងរាត្រីថ្ងៃនេះថ្ងៃ14ខែមេសាឆ្នាំ2023នៅក្នុងគណៈពេលនេះបងកំពុងតែធ្វើការផ្សាយផ្ទាល់ដើម្បីពន្យល់បំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំសម្រាប់បងប្អូនទាំងអស់ដែលមានបំណងតាមដានកម្មវិធីផ្សាយផ្ទាល់នៅក្នុងរាត្រីថ្ងៃនេះបងប្អូនអាចចូលទៅក្នុង Facebook Page របស់បងដែលមានឈ្មោះថាខឹមវាសនាហើយនិង Page របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទាំងអស់ដែលក្រុមការងាររបស់យើងកំពុងតែធ្វើការផ្សាយបន្តផ្ទាល់ទៅបងប្អូនអាចចូលទៅតាម Page នីមួយៗហើយមើលពាក្យថា Live បងប្អូនចុចមើលទៅគឺបងប្អូនអាចតាមដានកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងរាត្រីថ្ងៃនេះបានមុននឹងជូននាទីនេះទៅបងដើម្បីចាប់ផ្ដើមពន្យល់នៅក្នុងកម្មវិធីផ្សាយផ្ទាល់នៅក្នុងថ្ងៃនេះខ្ញុំចង់យកពាក្យរបស់ព្រះសម្មាសម្ពុទ្ធមកនិយាយបន្តិចដើម្បីជាការបញ្ញាក់ឲ្យបងប្អូនចាប់ក្រមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការបានយល់ធម៌គឺជារឿងសំណាងខ្លាំងណាស់ពេលដែលបងប្អូនឮសូរពាក្យរបស់ព្រះសម្មាសម្ពុទ្ធបងប្អូនត្រូវចាប់អារម្មណ៍ភ្លាមគឺពាក្យរបស់ព្រះពុទ្ធពុទ្ធវចនៈពាក្យរបស់ព្រះពុទ្ធគឺពុទ្ធវចនៈមានន័យថាគឺជាពាក្យរបស់អ្នកត្រាស់ដឹងមិនមែនមនុស្សធម្មតានិយាយទេមិនមែនមនុស្សសាមញ្ញនៅតាមភូមិតាមស្រុកនិយាយទេគឺពាក្យរបស់ព្រះពុទ្ធគេហៅពុទ្ធវចនៈគឺជាពាក្យដែលពោលចេញពីព្រះអស់របស់ព្រះអង្គក្រោយពេលដែលព្រះអង្គត្រាស់ដឹងហើយបានព្រះអង្គសម្ដែងពាក្យនឹងមកមិនមែនសម្ដែងមុនពេលព្រះអង្គត្រាស់ដឹងទេគឺក្រោយពេលដែលព្រះអង្គត្រាស់ដឹងហើយបានព្រះអង្គសម្ដែងពាក្យនឹងមកព្រះអង្គសម្ដែងថាការបានយល់ធម៌នឹងគឺជារឿងសំណាងណាស់សំណាងបងប្អូនឮពាក្យសំណាងទេតើសំណាងនឹងសំណាងនៅពេលណាថាសំណាងនៅពេលដែលអ្នកនងបានជួបព្រះពុទ្ធហើយបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធយល់ទាល់តែបានជួបព្រះសម្មាសម្ពុទ្ធហើយបានស្ដាប់ធម៌របស់ព្រះអង្គយល់បានសំណាងពាក្យថាសំណាងមានន័យថាទាល់តែបានទាល់តែបានសិនណាបានមានសំណាងហើយបើបងប្អូនអត់ទាន់បានផងតើបងប្អូនសំណាងយ៉ាងម៉េចកើតទៅសំណាងយ៉ាងម៉េចបានបើបងប្អូនមិនទាន់បានផងសំណាងទាល់តែបានបានសិនបានសំណាងគេចែកមាសចែកអីទៅយើងបានអូសំណាងហើយបានតែបើអត់បានទេមិនសំណាងទេអញ្ចឹងព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងធម៌បើលោកត្រាស់ដឹងធម៌លោកឲ្យអីទៅសត្វនោះឲ្យអ្វីទៅសត្វគឺថាឲ្យធម្មទានគឺការយល់អំពីដំណើរធម្មជាតិគឺសេចក្តីពិតហ្នឹងឯងទៅដល់សត្វទៅដល់វិញ្ញាណទៅដល់សត្វអញ្ចឹងសត្វដែលហៅថាសត្វមានសំណាងដោយព្រះពុទ្ធលោកសំដែងនោះវាទាល់តែអ្នកនោះបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធយល់ឃើញយល់ទេយល់មានន័យថាប្រយោជន៍វាបានទៅដល់វិញ្ញាណនោះបានទៅដល់វិញ្ញាណនោះទើបវិញ្ញាណនោះស្រែកឡើងថាសំណាងទើបសំណាងមែនតែប៉ះសិនបើមិនបានស្ដាប់អីផងណាបានស្ដាប់ផងនឹងកើតទាន់ប្រពុតក្បិតមែនតែបានស្ដាប់ធោហើយបានយល់អំពីមេរៀនអំពីប្រធោដែលព្រះអង្គសំដែងទៅនឹង
អញ្ចឹងមិនបានជាសំណាងព្រះអង្គថាព្រះអង្គនឹងទៅសំណាងនឹងព្រះអង្គនឹងទៅប៉ុន្តែមនុស្សដែលមិនបានស្ដាប់មិនបានយល់អំពីធម៌របស់ព្រះអង្គនឹងមិនសំណាងកើតអញ្ចឹងពាក្យសំណាងនឹងវាទាល់តែអ្នកនឹងបានវាទាល់តែនឹងបានសិនណាហើយបានទៅធ្វើម៉េចបានទៅធ្វើម៉េចដើម្បីបានវាទាល់តែអ្នកនឹងមានគ្រឿងទទួលមានគ្រឿងទទួលហើយបើអត់មានគ្រឿងទទួលក៏អត់បានដែរអញ្ចឹងដើម្បីឲ្យដឹងថាខ្លួនឯងនឹងវាមានគ្រឿងទទួលឬក៏អត់នោះវាទាល់តែស្ដាប់សិនមើលស្ដាប់ស្ដាប់ឲ្យស្មោះស្បោះឲ្យស្ដាប់ឲ្យស្មោះត្រង់ទៅហើយគិតពិចារណាឲ្យស្មោះត្រង់ទៅថាតើខ្លួនអាចយល់អំពីអ្វីដែលព្រះសម្មាសម្ពុទ្ធសំដែងនោះឬក៏អត់ពាក្យកណ្ដាលកំឡាំងត្រាស់ដឹងរបស់ព្រះអង្គពុទ្ធប្រាប់ទៀតពាក្យរបស់ពុទ្ធថានឹងមានការបំភ្លឺឡើងវិញនៅមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនឹងជាពាក្យរបស់ពុទ្ធទៀតអញ្ចឹងដើម្បីឲ្យដឹងថាវាគឺជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះពុទ្ធឬក៏អត់នោះណាហើយបងប្អូនឮអត់ថាការបំភ្លឺឡើងវិញមានន័យថាភ្លឺឲ្យភ្លឺបានភាពភ្លឺហ្នឹងហើយភ្លឺបានភាពភ្លឺបានវាទាល់តែមានអ្នកបំភ្លឺមានពលឺមួយហើយបងប្អូនបានទទួលអាពលឺនោះទៅបងប្អូនបានភ្លឺនោះបានភ្លឺអំពីអ្នកបំភ្លឺព្រះធម៌ហ្នឹងក៏បានភ្លឺក៏បានសំណាងបានពីព្រះពុទ្ធក៏បានសំណាងដែរអញ្ចឹងមួយណាក៏សំណាងដែរឲ្យតែបានអញ្ចឹងឱកាសហ្នឹងគឺជាឱកាសកម្រគឺជាឱកាសដ៏សំណាងណាស់ប៉ុន្តែសំខាន់គឺនៅលើវិញ្ញាណក្នុងផ្ទាល់សัตว์ក្នុងផ្ទាល់ថាតើអាចចាប់ឱកាសអាចចាប់សំណាងហ្នឹងដើម្បីឲ្យវិញ្ញាណរបស់ខ្លួននឹងបានសំណាងឬក៏អត់អាស្រ័យទៅលើវិញ្ញាណក្នុងផ្ទាល់ហ្នឹងថាតើជាវិញ្ញាណមានកំណើតចេះជួយខ្លួនឯងដែរឬអត់ដែរឬក៏អត់បើមិនចេះជួយខ្លួនឯងទេគឺថាអលៀនហោចហើយគ្មានអភ័ព្វគ្មានសំណាងអីទេវាទៅជាអភ័ព្វទៅវិញបានកើតក្នុងប្រទេសរសំគូហើយបានជួបពពុតហើយបានជួបពូដែលបានជួបបងដែរជាអ្នកបំភ្លឺហើយតែបែរជាអត់បានទទួលសំណាងទៅជាអភ័ព្វទៅវិញអញ្ចឹងរឿងសំខាន់គឺសូមឲ្យបងប្អូនហ្នឹងស្ដាប់ឲ្យស្មោះត្រង់ទៅពិចារណាឲ្យស្មោះត្រង់ទៅតើតើបងប្អូនបានទទួលនៅសំណាងនោះដែរឬក៏អត់ជាកិច្ចបន្តខ្ញុំសូមជូននាទីនេះទៅបងដើម្បីឲ្យបងពន្យល់នៅក្នុងកម្មវិធីផ្សាយផ្ទាល់ក្នុងរាត្រីថ្ងៃនេះចិត្តរបស់ពូគឺពូចង់ទុកឲ្យកម្លាំងកាយរបស់ពូជាស្រួលបួលហើយពូពយល់ពួកមួយមួយត្មងប៉ុន្តែឥឡូវពូគិតដឹងថារាងកាយរបស់ពូបានជាសះស្បើយឡើងវិញស្របពេលជាមួយនឹងពូបានឈានត្មងស្របពេលជាមួយនឹងទឹកលិចលោកត្មងដល់ពេលអញ្ចឹងពូមិនអាចទ្រាំចាំពូជាបានទេពូត្រូវប្រឹងនិយាយនៅពេលដែលពូមិនទាន់ជានឹងព្រោះពូដឹងច្បាស់ថារាងកាយពូជានៅពេលដែលពូបានឈានហើយនៅពេលដែលមានមហន្តរាយចំពោះលោកនឹងតែម្ដងដល់ពេលពូដឹងអញ្ចឹងច្បាស់លាស់ហើយពូមិនអាចនៅស្ងៀមបានទេវាយឺតពេលវាយឺតពេលនឹងមិនមែនយឺតពេលសម្រាប់ពូទេគឺយឺតពេលសម្រាប់សត្វប៉ុន្តែទោះបីពូចង់យ៉ាងណាក៏ដោយបើសត្វគេមិនចាប់អារម្មណ៍គេមិនស្ដាប់ហើយគេមិនពិចារណាគឺគេមិនយល់ពូហត់ទៅ
ប៉ុន្តែគេអត់ទទួលគឺទោះបីពូខ្វល់ខ្វាយយ៉ាងណាក៏ដោយក៏វាអត់ប្រយោជន៍ដែរបន្ទាប់ទៅទៀតខ្ញុំចង់កែតម្រូវពាក្យមណ្ឌលបន្តិចធម៌របស់ព្រះសម្មាសម្ពុទ្ធបងប្អូននិយាយបងប្អូនត្រូវដឹងអំពីស្អីដែលបងប្អូនចង់និយាយនឹងឲ្យច្បាស់លាស់ធម៌មិនមែនជារបស់ព្រះសម្មាសម្ពុទ្ធទេធម៌ធម្មជាតិដំណើរកម្មដែលប្រែក្លាយជាលោកីយ៍ដែលបងប្អូនឃើញនឹងដំណើរក៏កើតពីកម្មមកលោកីយ៍ដែលជាធាតុហ្នឹងគឺធម៌ធម៌មិនមែនជារបស់ព្រះសម្មាសម្ពុទ្ធទេបើព្រះធម៌គឺជារបស់ព្រះសម្មាសម្ពុទ្ធព្រះធម៌គឺជាមេរៀនដែលចងក្រងដោយព្រះសម្មាសម្ពុទ្ធថាអញ្ចឹងទៅចុះប៉ុន្តែតាមពិតគឺព្រះពុទ្ធអត់បានចងក្រងទេអ្នកក្រោយមកគេតសេចងក្រងពាក្យរបស់ព្រះពុទ្ធនឹងទេដូច្នេះវាអត់សំខាន់ចប់ត្រឹមពាក្យរបស់ព្រះសម្មាសម្ពុទ្ធទេគឺវាចប់ត្រឹមបងប្អូនពិចារណាលើពាក្យនឹងឃើញថាវាត្រូវចំមែនជាពិសេសអាតាកចាស់សែននឹងហ្មងប៉ិនសែននឹងហ្មងបូរាណាចារណាពពុទ្ធលោកសំដែងចុះថាខ្ញុំក្តៅអាតានឹងហ្មងវាមិនចប់ត្រឹមពាក្យរបស់ព្រះសម្មាសម្ពុទ្ធនោះទេបងប្អូនគិតមើលអញ្ចឹងមិនអញ្ចឹងមិនចប់ត្រឹមពាក្យនឹងជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធហើយយើងត្រូវតែយកតម្ងទេវាចប់ត្រឹមយើងគិតពាក្យរបស់ព្រះសម្មាសម្ពុទ្ធនឹងវាត្រូវអត់វាតនុងវាសំខាន់គឺយើងគិតយល់អត់ពាក្យសម្មាព្រះសម្មាសម្ពុទ្ធនិយាយអញ្ចឹងតើយើងគិតទៅយល់អត់ហើយអត្តកចាស់ពិនសែននឹងគឺថានិយាយឡើងគឺថាត្រឹមតពាក្យរបស់ព្រះពុទ្ធនឹងហ្មងបូរាណាចារ្យគឺថាបូរាណនិយាយអញ្ចេះនិយាយអញ្ចោះនិយាយរួចហើយត្រូវបកស្រាយឲ្យយើងយកមកគិតមើលថាតើអាការនិយាយអញ្ចឹងនោះវាត្រូវអត់អញ្ចឹងបានខ្ញុំនិយាយថាវាមិនចប់នៅត្រឹមពាក្យនឹងជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធទេគឺថាវាចប់នៅត្រង់យើងគិតទៅវាយល់មែនបុត្រវងគាត់ចោទខ្ញុំថាម៉ាកម្ពី110ក្បាលពាក្យរបស់ព្រះពុទ្ធទាំងអង្គយកអត់បានសោះពាក្យរបស់ព្រះសម្មាសម្ពុទ្ធយកបានតែមួយថាកុំជឿព្រោះកម្ពីនឹងនៅក្នុងធម្មចក្រកបវើទៅនៅក្នុងកលាមសូត្រគាត់ថាពាក្យមកកពី110ក្បាលខ្ញុំអត់យកបានតោះទាំងអស់ប៉ុន្តែពាក្យថាកុំជឿព្រោះកម្ពីនឹងខ្ញុំយកបានតែមួយពាក្យនឹងតានេះប្រកាច់ខូចត្មងបុត្រវងនេះប្រកាច់ខូចត្មងពាក្យច្រើនណាស់ដែលខ្ញុំនិយាយនឹងមិននៅក្នុងកាពីនឹងទី1ទី2មិនក៏ថាខ្ញុំយកពាក្យនៅក្នុងកលាមអសូរនឹងតែមួយខ្ញុំអត់មានយកពាក្យណាទាំងអស់
គឺខ្ញុំគិតទៅវាអញ្ចឹងមែនយល់អត់កុំជឿព្រោះកំពីណែខ្ញុំគិតទៅវាអញ្ចឹងមែនវាត្រូវពាក្យថាកុំជឿព្រោះកំពីហ្នឹងក៏ថាខ្ញុំយកបានតែពាក្យមួយហ្នឹងក្នុងកំពី110ក្បាលខ្ញុំយកអីអត់បានទេយកបានតែមួយហ្នឹងមិនមែនយកបានតែមួយហ្នឹងទេយកច្រើនណាស់ពាក្យនៅក្នុងកំពីហ្នឹងតាហ្នឹងប្រកាសខោត្មងអីអ្វីដែលខ្ញុំនិយាយសំដែងមកពយល់បងប្អូនហ្នឹងមិនសត្វតែពាក្យរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងកំពីទាំងអស់ប៉ុន្តែមុននឹងយកមកថានឹងជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធគឺខ្ញុំពិចារណាឃើញថារឿងនឹងវាអញ្ចឹងមែនហើយពាក្យថាកុំជឿព្រោះកំពីនឹងគឺខ្ញុំគិតទៅវាអញ្ចឹងមែនកុំជឿព្រោះកំពីខ្ញុំមែនដល់ពេលនឹងទៅខ្ញុំក៏យកពាក្យនឹងមកគាត់ថាខ្ញុំយកបានតែពាក្យនឹងខ្ញុំគិតទៅឃើញថាវាត្រូវហើយយកនឹងគឺមិនមែនយកតែពាក្យនឹងមួយទេកុំបកាច់ប្រខូចពេកបកាច់ប្រខូចគេហ្នឹងយល់ទេគឺថារឿងស្អីទាំងអស់វាអត់ចប់ត្រឹមពាក្យខ្ញុំត្រឹមពាក្យនោះជាពាក្យរបស់ពីណាទេវាចប់ត្រឹមយើងបចាណាទៅឃើញចុងមែនអានោះជាមូលដ្ឋានគ្រឹះក្នុងការរុញចេញនៅសាសនាទាំងអស់សាសនាយេស៊ូវក៏ដោយសាសនាមូស្លីមក៏ដោយសាសនាអីក៏ដោយគឺចាប់តាំងពីនោះដល់ពេលយើងអត់ប្រមគេថាកពីនិយាយចឹងហើយមេត្រាខទីប៉ណេះព្រះយេស៊ូវនិយាយចេះហើយមិនក៏យើងយកតាមក្នុងត្មងយើងទទួលយកត្មងយើងគឺជាវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រើទ្វាមនោគិតឃើញអញ្ចឹងមែនអានោះបានវិញ្ញាណដឹងវិញ្ញាណអត់មានភ្នែកទេយល់ទេភ្នែកនៅលើសម្បកទេវិញ្ញាណត្រូវប្រើទ្វាខួរគិតឲ្យឃើញអញ្ចឹងមែនហើយការគិតនឹងទៀតសោកុំថាការគិតនឹងគឺដូចគ្នាខណ្ឌទី1របស់ចិត្តគឺវិញ្ញាណឡើងទៅគិតនឹងទ្វាខួរពីណាគិតឃើញច្បាស់អាខណ្ឌទី2នោះវិញ្ញាណដឹងសញ្ញាខណ្ឌទី3នោះវិញ្ញាណដឹងសញ្ញានោះជាអារម្មណ៍រួចខណ្ឌទី4វិញ្ញាណសន្តានគឺថាវាអាស្រ័យលើខណ្ឌទី1នោះថាគិតទៅវាច្បាស់ប៉ុណ្ណាដែលខ្ញុំនិយាយថាតើអញគិតឃើញច្បាស់ហើយអញលោតជន់កអញដឹងជាងចាក់ខ្លួនទៀតវាគិតទៅវាច្បាស់មែនតើវាចង់ហើយអញគិតហេតុផលទៅគឺអញដឹងច្បាស់ថាឯងនិយាយភូតអញលោតជន់កវាច្បាស់ពេកទៅអញ្ចឹងបានខ្ញុំនិយាយថាគិតឃើញនឹងវាគិតមិនដូចគ្នាទេពីណាគិតច្បាស់ពីណាគិតមានហេតុផលគឺថាអាខណ្ឌទី2របស់ចិត្តនឹងវិញ្ញាណបានដឹងសញ្ញាវិញ្ញាណបានដឹងសញ្ញានោះជាអារម្មណ៍រួចហើយវិញ្ញាណសន្តានបន្ទាប់ទៅវិញ្ញាណខ្លាជាចិត្តរួចសម្រាប់គឺវាត្រឹមត្រូវវាច្បាស់លាស់ទៅតាមលក្ខណៈនៃខណ្ឌទី1គឺវិញ្ញាណគិតនឹងទ្វាខួរនោះ
យល់អត់បងប្អូនពេលនិយាយបងប្អូនត្រូវដឹងមួយមួយគ្រប់ទឹកណាកុំធ្វើមើលតអ្នកសាសនានិយាយមិនគ្រប់ទឹកទេដឹងស្អីជាស្អីខ្ញុំមិនចេះស្ដាប់ទេនិយាយអត់មានហេតុផលវិញ្ញាណត្រូវនិយាយតាមការដឹងគិតឃើញនោះដឹងណាតាមការដឹងរបស់វិញ្ញាណប្រើទ្វាមនុស្សមានន័យថាគិតឃើញហើយនិយាយទោះបីយើងឃើញភ្នែកក៏ដោយរួចហើយយើងគិតទៀតរួចហើយបានយើងនិយាយអញឃើញអានោះស៊ីបាយហ่ะវាស៊ីបាយហួចហ่ะយើងគិតទៅយើងដឹងថាអូស៊ីហ่ะនឹងស៊ីបាយហ่ะស៊ីហួចហ่ะយើងគិតរួចបានយើងនិយាយជួនកាលវាមិនស៊ីបាយរួចទេគាត់នៅវាស៊ីមួយម៉ាត់ពីរម៉ាត់ទេមិនរួចទេមិនទាន់ស៊ីបាយទេយើងគិតមើលអូអាសភាពហ្នឹងមិនទាន់ស៊ីរួចទេវាញាត់ពីរបីម៉ាត់ទៅវាញាត់ទៅធ្វើការបន្តិចទៀតមកវិញស៊ីទៀតណោះយើងពិចារណាយើងគិតទៅអូចុងយល់ចុងហ่ะយល់ទេវិញ្ញាណប្រើទ្វាគូគិតលើសញ្ញាដែលវិញ្ញាណនឹងទទួលបានតាមទ្វាភ្នែកនឹងយកទៅគិតមើលហេតុផលទៅឃើញថាវាល្មិចអានោះហើយជាការដឹងត្រឹមត្រូវរបស់វិញ្ញាណយល់ទេហ្គេមនឹងជាហ្គេមរបស់វិញ្ញាណវិញ្ញាណដឹងត្រឹមត្រូវតាមដំណើររឿងពិតគេហៅថាសមាដឹងឬសមាតថេតថេគឺការគិតសមាតថេគឺសមាដឹងដឹងរបស់វិញ្ញាណនោះវិញ្ញាណគិតឃើញនោះមិនវិញ្ញាណដឹងអញ្ចឹងសមាដឹងសមាតថេហ្នឹងឯងយល់ហើយបងប្អូនចង់ឲ្យវិញ្ញាណរបស់បងប្អូនដឹងសមាតថេអត់ឬបងប្អូនចង់ឲ្យវិញ្ញាណរបស់បងប្អូនដឹងមច្ឆាតថេឥឡូវបងប្អូនជាវិញ្ញាណឥឡូវបងប្អូនគិតមើលបងប្អូនចង់ឲ្យខ្លួនបងប្អូនហ្នឹងដឹងសមាតថេដឹងការពិតឯងដឹងត្រឹមត្រូវឯងហើយបងប្អូនចង់ឲ្យវាដឹងខុសដោយគេនិយាយថាខំវាសនានិយាយធัวរួចគ្រួសារគេនោះមានប្តីឬមានប្រពន្ធស្ដាប់ធัวខំវាសនានឹងពយល់យល់រួចហើយគេលែងប្តីលែងប្រពន្ធមើលអាគាត់នឹងអាគាត់នឹងគឺខំវាសនាណាមើលអាគាត់នឹងនិយាយធัวធ្វើឲ្យគេលែងប្តីលែងប្រពន្ធអស់សមាដឹងឯងមច្ឆាដឹងការពិតក្នុងរឿងនឹងវាខុសឬត្រូវល្មិចគាត់មើលឃើញនឹងទ្វាភ្នែកស្ដាប់ឮនឹងទ្វាត្រចៀករួចហើយវិញ្ញាណប្រើទ្វាខួរនោះដេកដេកត្មងអត់បានគិតផងគិតហេតុផលល្មិចបានលែងនោះហើយគាត់គិតថាលែងនឹងវាខុសហើយតែលែងគ្នាក៏ហើយស្ដាប់ខំវាសនាហើយលែងគ្នាខំវាសនាក៏ខុសដែរមច្ឆាតថេមច្ឆាដឹងតាមពិតអ្នកដែលមានទ្វាខួរហើយទ្វាខួរហ្នឹងគឺវិញ្ញាណវាដាក់កៅអីអង្គុយនឹងទ្វាខួរហ្នឹងចាំគិតលើអវ័យដែលវិញ្ញាណហ្នឹងប្រើទ្វាភ្នែកប្រើទ្វាត្រចៀកអញ្ចឹងមិនខ្ញុំថាព័ត៌មានដែលវិញ្ញាណដឹងតាមទ្វាភ្នែកហើយនឹងទ្វាត្រចៀករួចហើយយកទៅគិតហេតុផលយកទៅគិតយកទ្វាខួរវាដាក់កៅអីគួយនោះគួយគិតថាអាព័ត៌មានដែលដឹងមកហ្នឹងវាត្រូវវាខុសយ៉ាងម៉េចអានោះជាសមាដឹងគឺជាការដឹងដ៏ត្រឹមត្រូវរបស់វិញ្ញាណ
បងប្អូនចង់ឲ្យបងប្អូនដែលជាវិញ្ញាណនោះដឹងត្រូវរឿងត្រូវឬអត់ដឹងតាមដំណើររឿងពិតនោះអត់ហើយក៏បងប្អូនចង់ឲ្យវាត្រឡប់ត្រឡប់ខ្ញុំដល់ពេលគាត់ស្ដាប់ឮគាត់ស្ដាប់ឮខមវិសានិយាយហើយគាត់មើលឃើញអាប៉ិនោះស្ដាប់ខមវិសាដល់ពេលហើយទៅលែងប្រពន្ធគាត់ថាហ្មងខមវិសាខុសហើយអាលែងប្រពន្ធនោះខុសដែរដល់ពេលយើងទៅសាប់ដល់យើងទៅស្រាប់ដល់យើងទៅស្រាប់យើងដឹងខំពិសាបញ្យលបញ្យលទៅខាត់ប្តីយល់អង្ការមុនអោបប្រែនដល់ពេលខំពិសាពង្រៀនឲ្យស្គាល់ប្រែនស្គាល់អីនោះពួកមនុស្សប្រពុតថាសបកមនុស្សហ្នឹងវិញ្ញាណហ្នឹងប្រែនវិញ្ញាណរੂវិញ្ញាណទេឆានហើយនឹងវិញ្ញាណមនុស្សហើយនឹងវិញ្ញាណទេវតាមនុស្សសទេវូដល់ពេលវាដឹងថាប្រពន្ធហ្នឹងប្រែតប្រពន្ធនឹងនរោខំវិស្រាបញ្យលទៅឲ្យកើតបញ្ញាទៅវាគូលែងអញ្ចឹងទៅដល់ពេលអញ្ចឹងបានសន្និដ្ឋានហេតើរាយលែងមិនត្រូវយល់ហើយហើយអាមួយនឹងថាលែងខុសហើយយល់ហើយមានន័យថាវាអត់មានទ្វាគូទេវាដេកយល់ហើយអ្វីទាំងអស់ដែលវិញ្ញាណទទួលបានតាមទ្វាទាំង5មិនទ្វាភ្នែកច្មោះឯងតជាក៏ដោយច្មោះក៏ដោយមាត់ក៏ដោយកាយក៏ដោយទ្វាទាំង5យកទៅចូលទ្វាខួរគិតហេតុគិតផលហើយបានដឹងថាខុសឬត្រូវយល់ហើយអានោះអត់ទេគឺថាឲ្យតទ្វាតជាទ្វាភ្នែកវាឃើញតែម៉េចខុសឬត្រូវវាយកតាមទ្វាភ្នែកនិងទ្វាតជាវានឹងប្រមាណវិលតែអាប៉ែនងស្ដាប់ខមវិសាហើយលែងប្រពន្ធវាថាលែងប្រពន្ធខោហើយស្ដាប់ខមវិសាខោហើយអាប៉ែនងនិយាយឲ្យគេលែងប្តីលែងប្រពន្ធខោហើយតាមពិតដល់ពេលយើងគិតទៅខមវិសាបញ្យលឲ្យចេះមើលនរោផែនហើយអាប៉ែនងលែងប្រពន្ធត្រូវឃើញហ៎សមាដឹងជាការដឹងត្រឹមត្រូវរបស់វិញ្ញាណយើងគឺជាវិញ្ញាណយល់ហ៎គ្រប់ទឹកហ៎មនុស្សគ្រប់ទឹកលើមិនធ្វើកថានេះអាធ្វើកថាសត្វមនុស្សលប់ទេយល់ហើយសមាតថេសំខាន់ណាស់ជាការដឹងត្រឹមត្រូវរបស់វិញ្ញាណវិញ្ញាណត្រូវប្រើទ្វាខួរដើម្បីវិភាគព័ត៌មានដែលវិញ្ញាណដឹងតាមទ្វាទាំង5វិភាគអីវិភាគហេតុផលរួចហើយសម្រាប់ថាត្រូវឬខុសដល់ពេលអាអត់ទ្វាខួរនោះគឺអត់ទេវាមើលតាមភ្នែកស្ដាប់តាមជាហើយអត់វិភាគទេវាសម្រាប់ថាត្រូវឬខុសហ្មងលែងនេះខុសយល់ហើយយើងថាយើងអត់ទេលួចវាតែលួចខុសយើងតែលួចទៅហេអត់ទេលួចគ្នាក្រចង្ងំគ្នាអត់ស៊ីប៉ុណ្ណឹងគ្នាលួចធ្វើម៉ាស៊ីមិនខុសទេលួចជាប៉ែនោះជាប៉ែនោះសំគេលួចទេយល់ហើយយើងគិតហេតុផលទៅសំលួចហើយហេវាថាអីឲ្យតែលួចបាបខំវិសាឲ្យតែជេរខ្មែរខុសហ่าជេរខ្ញុំជេរតាណាហេតុផលអីបានជេរយល់អត់អញ្ចឹងវាសំខាន់គឺហេតុផលអាលែងនេះលែងព្រោះរឿងអីហេតុផលយល់ហើយហេតុផលត្រូវត្រូវទៅលែងទៅហើយសមាតថេសមាដឹងជាការដឹងត្រឹមទៅរបស់វិញ្ញាណអត់មានពីណាអាចយល់ធัวបានដោយមិនយល់ពីកម្មទេ
កម្មគឺជាមូលដ្ឋានគ្រឹះសម្រាប់យល់ធម៌ព្រោះអីបងប្អូនគិតមើលព្រោះអីព្រោះធម៌ព្រោះកម្មនោះពីដំបូងកើតមកទាំងអស់លោកីយ៍នឹងកើតដោយសារកម្មតើមិនយល់ពីកម្មទេគឺអត់យល់ធម៌ទេមិនអាចយល់ធម៌បានទេយល់ទេពួកអានោះដំបូងដែរមេវាមេបាវាកើតមកពីនោះកើតមកពីកម្មនោះគឺទាំងអស់ក្នុងលោកនឹងតាប់កាយរណបដោយកាយណាដោយកាឡាក់ស៊ីណាក៏ដោយអា black hole អីក៏ដោយកើតមកពីអាកម្លាំងនៃកលាបវិលទាំងអស់កម្លាំងនៃកលាបវិលនឹងពពុទ្ធហៅថាកម្មកម្មគឺជាកម្លាំងនៃកលាបវិលហើយបើយើងបកប្រែកម្មថាអំពើឲ្យតាមពិតកម្មថាអំពើមានខុសណាដូចបងប្អូនអញ្ចឹងឧបមាថាបងប្អូនដោតភ្លើងដោតអីដោតទូរស័ព្ទអានោះគិសនីឯងអគិសនីយល់ហើយដោតទីនោះដោតទូរស័ព្ទមួយក៏អគិសនីយល់ហើយក៏ភ្លើងដោតឆ្នាំងអ៊ុតក៏ភ្លើងហើយបងប្អូនថាដោតឆ្នាំងអ៊ុតហ្នឹងគឺភ្លើងភ្លើងត្រូវហើយប៉ុន្តែមិនមែនភ្លើងសរុបទេណាប្រពន្ធនិយាយកម្មហ្នឹងអំពើហ្នឹងកម្មថាស្អីក៏កម្មដែរឲ្យតែមានចលនាយល់ហើយថាបងប្អូនដើរកម្មដែរយល់ហើយបើមានចលនាហើយបើមិនត្រូវប្រើភ្លើងយល់ហើយដោតភ្លើងបើកាត់មកពីកម្មក្នុងទាំងអស់យល់ហើយអញ្ចឹងកម្មនឹងប្រែថាអំពើវាមិនខុសទេប៉ុន្តែសំខាន់ត្រង់ហើយអត់យល់ហើយចេះថាហើយចាំនឹងយល់ហើយកម្មដែលប្រពុតថាពិភពលោកកាត់ពីកម្មធម្មចក្រកបវត្តរសោតពិភពលោកកាត់ពីកម្មគឺមិនមែនកម្មអំពើទេគឺកម្មទាំងមូលកលាបវិលទៅចេញកម្មគ្មានពីណាអាចយល់ធម៌ដោយគ្មានយល់ពីកម្មនោះទេជាមូលដ្ឋានគ្រឹះយល់ឡាបងប្អូនមើលដំណើរកកើតលោកីលោកីជាធាតុណាលោកីនឹងបងប្អូនមើលដំណើរកកើតវាពីកម្មនោះមកតើក្នុងដំណើរនោះមកលៈវេទអឡៃអវជាបញ្ញាមកលៈបញ្ញាជាហេតុនាំឲ្យកើតសង្ខារសង្ខារជាហេតុនាំឲ្យកើតវិញ្ញាណបងប្អូនមើលមកលៈទាំងអស់នោះមើលអត់មានត្រង់ណាមួយដែលព្រះពុទ្ធប្រាប់ថាកម្មនឹងคลายប្រែប្រួលអត់មានផងព្រះពុទ្ធអត់មានថាប្រែប្រួលទៅជាធាតុទេអវិជ្ជាគឺកម្លាំងសុទ្ធហើយនឹងកម្លាំងធាតុអានោះកម្មអានោះកម្លាំងសុទ្ធហើយកម្លាំងធាតុកម្មព្រោះតែមានកម្លាំងសុទ្ធហើយនឹងកម្លាំងណាកម្លាំងសុទ្ធហើយនឹងកម្លាំងធាតុជាហេតុនាំឲ្យមានប្រតិកម្មសង្ខារាសង្ខារាប្រែថាប្រតិកម្មបងប្អូនគិតមើលគិតឲ្យចេញហេតុផលត្រឹមត្រូវបើគ្មានអាកម្លាំងសុទ្ធហើយនឹងកម្លាំងធាតុនឹងបើគ្មានស្គរហើយនឹងសម្ដែងនឹងទេធឺបបស្គរមិនកើតយល់ទេព្រោះតែមានកម្លាំងសុទ្ធហើយកម្លាំងធាតុនឹងប៉ះអត់ដឹងអវិជ្ជាព្រោះតែមានអាពីរនោះជាហេតុនាំឲ្យមានសង្ខារៈនាំឲ្យមានប្រតិកម្មឡើងយល់ទេហើយបងប្អូនមើលដំណើរនេះមួយនេះមួយគ្រប់កលៈទាំងអស់អវិជ្ជាបញ្ញាសង្ខារៈសង្ខារបញ្ញាវិញ្ញាណវិញ្ញាណបញ្ញានាមរូបាគ្រប់កលៈទាំងអស់
មានតន់មានកម្មឯណាប្រែមកជាធាតុឯអត់ទីអត់តទីឈឹងអានុងជាបដិច្ចសមុប្បាទអានុងអានុងហ្នឹងគឺបដិច្ចសមុប្បាទណាបដិច្ចសមុប្បាទគឺជាដំណើរកកើតលោកីគឺធាតុហ្នឹងពីអីពីកម្មហើយកម្មកម្លាំងมันអាចកើតមកជាធាតុបានទេយល់ទេម៉ាគីឡូម៉ែត្រมันអាចប្រែមកជា1គីឡូក្រាមបានទេគិតឲ្យមានហេតុផលគិតដូចមនុស្សគ្រប់ទឹកយល់ទេម៉ាគីឡូម៉ែត្រទៅជា1គីឡូក្រាមហ្មងកម្មកម្លាំងហើយប្រែមកជាធាតុហើយកាន់បានហ្នឹងហ្មងអត់ទេអញ្ចឹងគឺវិញ្ញាណទេប្រើទ្វាទាំង5ហ្នឹងវាដឹងវាឃើញវាលឺវាអីហ្នឹងវាច្រឡំខ្លួនវាទេយល់អត់អវិជ្ជាគឺកម្លាំងសតថានឹងកម្លាំងធាតុហេតុអីមិនហៅអវិជ្ជាព្រោះប៉ះវាអត់ទាន់ដឹងយល់ទេអត់មានណាដឹងអាពីនោះហើយព្រោះតែអានោះជាហេតុនាំឲ្យមានសង្ខារនាំឲ្យមានប្រតិកម្មបើគ្មានអានោះទេនឹងបានអីយកទៅប្រតិកម្មនេះយល់អត់សង្ខារបច្ចយាវិញ្ញាណណាណវិញ្ញាណប្រែក្លាយកម្លាំងសតប្រែក្លាយជាវិញ្ញាណមិនកម្លាំងធាតុចលោកជាមួយកម្លាំងសតទៅចេញវិញ្ញាណឯណាឲ្យដឹងកម្លាំងធាតុនៅកម្លាំងធាតុទេអាកម្លាំងធាតុចេញដើមឈើដើមអីហ៎យល់ទេអាកម្លាំងសតចេញវិញ្ញាណអត់មានចូលគ្នាទេគិតឲ្យស្រួលបួលឲ្យដូចមនុស្សគ្រប់ទឹកផងមើលដុំថ្មលាយជាមួយទឹកទៅចេញស្អីណាលាយមិនចេញទៅដាក់ដុំថ្មទៅយល់ទេកម្លាំងសតប្រតិកម្មចេញវិញ្ញាណមិនកម្លាំងសុទ្ធហ្នឹងប្រតិកម្មជាមួយកម្លាំងធាតុទេកម្លាំងធាតុប្រតិកម្មទៅចេញជាដើមឈើណែយល់ទេហើយគិតមើលឃើញវាប្រតិកម្មវាបើកជីទៅវាចេញជាដើមឈើចេញជាស្លឹកអីប្រតិកម្មយល់ទេអវិជ្ជាបច្ចយាសង្ខារាព្រោះតែអវិជ្ជាព្រោះតែកម្លាំងសុទ្ធនិងកម្លាំងធាតុអនុកម្មប្រាប់ឲ្យប្រាប់ទៀតអនុកម្មកម្លាំងធាតុនិងកម្លាំងសុទ្ធនោះកម្លាំងធាតុកម្លាំងឯងហើយធាតុកម្លាំងសុទ្ធហើយអនុកម្មកម្មព្រោះតែកម្មនោះហើយធ្វើឲ្យមានសង្ខារាធ្វើឲ្យមានប្រតិកម្មប្រតិកម្មបច្ចយាជាហេតុនាំឲ្យកើតវិញ្ញាណគឺកម្លាំងសុទ្ធកើតជាវិញ្ញាណបើកម្លាំងសុទ្ធកើតជាវិញ្ញាណបងប្អូនត្រូវគិតពីកម្លាំងកម្លាំងសុទ្ធនោះវាត្រូវវិលឡើងមកវានៅចុងណាអញ្ចឹងហើយបានរាល់ថ្ងៃនេះខ្ញុំថាប្រយ័ត្នចិត្តបងប្អូនណែទោះបីបងប្អូនដឹងលោកីឃើញខ្លួនឯងដើរតែតែនោះបានក៏ដោយកុំមានអញទៅវាមូកម្មនោះទុកសោយយល់ទេផ្លូវអារម្មណ៍ខុសផ្លូវអារម្មណ៍ត្រូវគឺអាថង្គីកមៈគឺផ្លូវអារម្មណ៍អត់អញយល់អត់ព្រោះវាជាកម្លាំងយល់ទេវាអត់ទាន់ប្រែមកជាលោកីទេអញ្ចឹងត្រូវទុកវាស្ងៀមឲ្យនៅក្នុងសភាពកម្លាំងអញ្ចឹងបានគេហៅគេប្រើពាក្យថាវាត្រូវកលងធរកលងកម្មកលងមែនវិលកលងវាត្រូវកលងកម្មអវជាបញ្ញាជាហេតុនាំឲ្យកើតសង្ខារាប្រតិកម្មសង្ខារាសង្ខារាជាហេតុនាំឲ្យកើតវិញ្ញាណណានាំឲ្យកើតកម្លាំងសុទ្ធនោះនាំឲ្យកើតវិញ្ញាណប្រែទៅជាវិញ្ញាណវាប្រែអញ្ចឹងធម្មជាតិវាប្រែអញ្ចឹងអញ្ចឹងវិញ្ញាណរបស់យើងហ្នឹងហេតុអីបានយើងងាប់ទៅហើយគេយក
គឺយកស្អីទៅពាត់វាហើយវានៅចេញប្រតិបត្តិយល់ទេព្រោះអាពាត់ហ្នឹងវាមានតែកម្លាំងធាតហើយកម្លាំងធាតมันអាចប៉ះកម្លាំងសុទ្ធបានទេអញ្ចឹងមិនចេញប្រតិបត្តិយល់ទេវិញ្ញាណប្រតិប្រតិបត្តិរាល់ថ្ងៃហ្នឹងលោកសង្ឃមនុស្សគឺចិត្តគាត់និយាយចឹងប៉ុន្តែចិត្តហ្នឹងធ្វើពីអីក៏អត់ដឹងទេឆ្កួតតែហ្មងខ្ញុំឆ្ងល់ងាប់ចិត្តធ្វើពីអីចិត្តគឺវិញ្ញាណវិញ្ញាណជាកម្លាំងសុទ្ធហើយប្រែជាដឹងចិត្តគឺវិញ្ញាណនោះអាវិញ្ញាណនោះដឹងព័ត៌មាននៅគ្រប់4ខណ្ឌហើយចេញមកសម្រាប់ចិត្តប៉ុន្តែវានៅតែវិញ្ញាណនោះវានៅជាកម្លាំងសុទ្ធនោះយល់ទេអញ្ចឹងបានទៅអរហន្តវិញនោះថយក្រោយឲ្យវាអស់ទៅជាកម្លាំងសុទ្ធវិញទៅអោះលីងចាប់ហ្គេមយល់ទេអត់មានដាក់ដល់ឋានពៀនហងសមានមានខ្លួនឯងមួយទៅសោនៅពៀនអត់ទេយល់ទេដូចថាគិតអីឲ្យដូចមនុស្សគ្រប់ទឹកផងយល់ទេគឺថាកាលពីមកពីនងទៅវិញទៅអាក្រៃសរ៉ាលនឹងវិញអស់វិញទៅជាកម្លាំងសុទ្ធវិញទៅអស់ហើយអញសុំរួចខ្លួនណាអញ្ចឹងបានខ្ញុំថាហ្គេមនេះហ៎អត់មានឈ្នះទេឈ្នះវារួចខ្លួនយល់ទេហត់ពេកអញជប់ចង់ទៅហើយហត់ភូតអញអត់មានខ្លួនផងយល់ទេឥឡូវនិយាយពីតំណការកកើតលោកីអវិជ្ជាគឺកម្លាំងសុទ្ធហើយនឹងកម្លាំងធាតកម្មណានោះកម្លាំងសុទ្ធនឹងកម្លាំងធាតកម្មណានោះកម្មព្រោះតែកម្មនោះឲ្យកើតសង្ខារាប្រតិកម្មសង្ខាបច្ចយាជាហេតុនាំឲ្យកើតវិញ្ញាណណាគឺចាប់ដើមវិញ្ញាណគឺដឹងវិញ្ញាណដល់បច្ចយាវិញ្ញាណជាហេតុនាំឲ្យកើតនាមរូបនាមគឺវិញ្ញាណយល់ទេបងប្អូនត្រូវគិតណានាមវិញ្ញាណត្រូវកើតជាអឺឡើងតម្លាងសុនកើតជាវិញ្ញាណហើយវិញ្ញាណនាំឲ្យកើតនាមរូបបាត់វិញ្ញាណទៅណាគិតឲ្យស្រួលបួលបាត់វិញ្ញាណទៅណាឲ្យដាក់លាយក្នុងឆ្នាំងដាក់វិញ្ញាណចូលហើយលេងកោទៅបាត់វិញ្ញាណងែមិនត្រូវទេវិញ្ញាណនោះក្លាយជានាមនោះពពុទ្ធហៅនាមនោះវិញ្ញាណនោះនាមហើយរូបមានន័យថាសបកយល់ទេបងប្អូនមើលអនុងដៃអនុងដែរឃើញមានវិញ្ញាណណាអានោះនាមរូបយល់ទេវាមានវិញ្ញាណប៉ិនអត់មានទ្វាវាអត់មានភ្នែកមានច្មោះសាលាយត្រៈវាអត់តានមានប៉ិនមានវិញ្ញាណណាបងប្អូនមើលឃើញវិញ្ញាណណាគ្រាន់តែមានប៉ិនអនុងនោះមិនឯវិញ្ញាណប៉ិនមនុស្សណាគឺថាវាដឹងនោះដឹងគ្រាន់តែដឹងប៉ុណ្ណឹងគ្រាន់តែមានប៉ុណ្ណឹងគឺវាទៅមើលតែហោធ្លាក់អញ្ចឹងវាទៅខ្លាចមកវិញវិញ្ញាណចង់វិញ្ញាណល្អណាស់គឺថាឲ្យតែអត់អាចឲ្យតែវិញ្ញាណគឺថាល្អណាស់គឺថាវាដឹងទីងវាអត់ទៅទេមើលដើមឈើមើលឲ្យតែវាចាក់ឫសណាវាចង់បែកមែកមកហ្នឹងតើឫសខាងហ្នឹងធំតើឫសខាងហ្នឹងធំវាបែកមែកមកខាងហ្នឹងឫសខាងនោះតូចវាទៅទេហើយបងប្អូនទៅជីកមើលឫសមិនចង់វាមានវិញ្ញាណយល់នេះឈើនេះអត់វិញ្ញាណនេះដុំថ្មដុំអីឈើអត់វិញ្ញាណអានោះមានវិញ្ញាណវិញ្ញាណដំបងដៃវាមានវិញ្ញាណប៉ុន្តែអត់មានសលាយតនៈគឺវាអត់មានប្រហោងភ្នែកច្មោះតាជាដាតចឹងវាអត់មានប្រហោងយល់ទេគឺថាខ្ញុំចង់និយាយប្រាប់បងប្អូនថាម៉េចតែនឹងខ្ញុំចង់និយាយប្រាប់ថា
វិញ្ញាណតែអត់អញឆ្លាតមកយល់ទេមកវិញ្ញាណនឹងប៉ុន្តែវាវេទនានឹងវាមានអញហ្នឹងតើមកវាភ្លឺហ្នឹងយល់ទេវាភ្លឺតាំងពីអាគិតថាខ្លួនឯងជាសត្វហ្នឹងបើភ្លឺតាំងពីដំណងមកបានធ្វើកឋិនហ្នឹងមកហែទូត្រៃលប់ចេញលប់ហ្នឹងបាយឲ្យគេស៊ីមកឲ្យគេស៊ីទេបើវិញ្ញាណមិនឲ្យគេស៊ីតែមិនឲ្យស៊ីអញឃើញក្រពេកអញឃើញវាអត់ពេកវិញ្ញាណចុងដល់ពេលចូលអញភ្លាមអីតើបានបនមកអញធ្វើមកលប់ភ្លាមលប់ចូលលប់ភ្លាមអាតនាមួយហែងរោអញមួយឲ្យត្រូវមើលឧទាហរណ៍អញមួយមើលហត់ចូលអញឲ្យត្រូវគ្មានត្រូវទេយល់ទេព្រោះអញភ្លាមវិញ្ញាណនឹងចាប់ដើមវិលខុសហើយវិលខុសហ្មងទៅត្រូវអញ្ចឹងມັນហ៊ានតនី 100% ឲ្យតអញហើយវាវិលចេះភ្លាមវាវិលចេះភ្លាមផ្លូវអារម្មណ៍ខុសភ្លាមអាថាងគឺមាក់ផ្លូវអារម្មណ៍ត្រូវយល់ទេទុកឲ្យវិញ្ញាណនឹងវិលជាកម្លាំងនោះគុំគ្រាន់តែប្រែមកជាដឹងបានហើយគុំឲ្យមានអញតអញចេះអញខុសទៅដែរដល់ខុសទៅដែរអារម្មណ៍ខុសដែរប្រគេនលុយលោកប្រគេនបើត្រឹមត្រូវប្រគេនមកពីលោកអត់ដល់ពេលប្រគេនចង់បានបន់ប្រគេនទៅលោកធំធំលោកនេះនោះអត់ឲ្យលបភ្លាមចេញមកលបភ្លាមតអញមិនតអញគឺលបហ្មងតណាមួយតណាតណារោរោទៅហមតអញមកគឺថាលបហើយហើយថៃបានលបណត្រូវគិតដល់សភាពកម្លាំងតអញភ្លាមវល់ខុសកលោងហើយសភាពកម្លាំងវល់ខុសកលោងហើយតើវល់ខុសកលោងហើយវាខុសនោះហ่ะវាខុសកលោងវាខុសនោះហ่ะយល់ហើយអញ្ចឹងហើយបានខ្ញុំថាអញនោះរោតណាមួយឲ្យត្រូវមិនឃើញទេអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណាំងវិញ្ញាណាបញ្ញានាមរូបវិញ្ញាណคล้ายជានាមហើយរូបគឺសបកអត់មានវិញ្ញាណណានៅដល់គ្មានសបកទេយល់ទេវិញ្ញាណអត់អាចដឹងបានដល់គ្មានសបកទេទោះបីវាមិនទាន់មានសាលាយតនៈក៏ដោយក៏វាត្រូវតែមានសបកវាដែរយល់ទេវាត្រូវមានកម្លាំងធាតស្រោពីវាស្រោពីលើវាបានវាដឹងកើតมันអាចយកស្អីទៅដឹងទេដឹងមិនកើតវាកំឡុងសត់អត់ប៉ះកំឡុងធាតបានផងយល់ទេប៉ុន្តែធម្មជាតិហ្នឹងគឺថាវាស្រោគ្នាអញ្ចឹងប៉ុន្តែវាអត់លេចូលគ្នាទេវាអត់ប្រតិកម្មចូលគ្នាទេយល់ទេអញ្ចឹងបានមនុស្សនៅរស់សបកនៅរស់គឺថាវិញ្ញាណនៅបានប៉ុន្តែវិញ្ញាណអត់ប្រឡាក់សបកទេអត់យល់ហើយស្អើឡើងនាមរូបនាមរូបគឺនាមគឺវិញ្ញាណរូបគឺសបកយល់ហើយនាមរូបបញ្ញាសាលាយតនៈចាប់ដើមមានថោងព្រោះអីព្រោះវិញ្ញាណនឹងវាវិវត្តខ្លួនឯងហ្មងដល់ពេលវាវិវត្តយូរយូរទៅវាចង់ដឹងវាចង់ដឹងវារោភ្នែកដឹងវារោចមោះដឹងយល់ហើយវារោទជាដឹងដល់ពេលសាលាយតនៈហើយតាំងមានភាសាមានការប៉ះផ្ទុបភ្នែកប៉ះផ្ទុបរូបតជាប៉ះផ្ទុបសំឡេងច្មោះប៉ះផ្ទុបក្លិនគ្រប់ទ្វារទាំងអស់ប៉ះផ្ទុបរហូតដល់ពេលប៉ះផ្ទុបបញ្ញាភាសាបញ្ញាវេទនាវេទនានោះគឺស្អីគឺសោយអារម្មណ៍មិនវេទនាប្របាក់ទេប្របាក់អញវេទនាមិនចង់ទេវេទនាគឺសោយអារម្មណ៍កើតវេទនា
វេទនាមានសុខវេទនាហើយនឹងទុក្ខវេទនាសោមនស្សវេទនាហើយទោមនស្សវេទនាយល់ទេវេទនាបញ្ញាតណ្ហាចាប់ដើមណាវេទនាហើយវេទនាហើយកើតតណ្ហាតណ្ហាប្រែថាអីតណ្ហាប្រែថាការចង់បានចង់បានមានពីរធឺមើលទៅបើឃើញល្អចង់បានចូលបើមើលទៅឃើញមិនស្រួលចង់ឲ្យវាចេញចង់ទាំងពីរយល់ទេតណ្ហាហ្នឹងចង់អាទាញចូលផងទាញចេញក៏តណ្ហាដែរតណ្ហាបញ្ញាឧបាទានវិញ្ញាណឧបាទានគឺសេចក្តីប្រកាន់សេចក្តីប្រកាន់ហ្នឹងគឺអីប្រកាន់គិតឲ្យយល់ស្អីប្រកាន់វិញ្ញាណប្រកាន់វិញ្ញាណប្រកាន់ថាអីថាវាជាសត្វយល់ទេតាមពិតវាជាវិញ្ញាណយល់វិញ្ញាណទុកនៅក្នុងសបកហ្នឹងសម្រាប់ដឹងអានោះដឹងរូបអានេះដឹងសលេងអានេះដឹងក្លិនអីចឹងដឹងតាមទ្វាររួចហើយយកទៅឲ្យខួរគិតទៅដើម្បីវិភាគរកការពិតអាហ្នឹងហ្គេមលេងទៅហ្នឹងយល់ទេអញ្ចឹងបានខ្ញុំថាបើមិនយល់ពីកម្លាំងទេមិនយល់ពីកម្មទេគឺមិនអាចយល់ធម៌បានទេបតៈមកគិតអត់យល់ទេសត្វនៅក្នុងសម្បកមនុស្សដែលជាឋានសាងដែលកម្លាំងបង្កើតមកហ្នឹងបង្កើតហ្គេមគេបង្កើតឋានសាងមកឋានហើយឋានសោច្រើនឋានគឺថាសត្វទាំងអស់មានឱកាសសត្វទាំងអស់នរុតប្រែតអីក៏ដោយដេឆានក៏ដោយដេឆានគឺរាប់ពីឆ្អឹងកងទៅសត្វឆ្អឹងកងមិនកដៅទេមិនសម្អាតមិនស្អាតទេសត្វឆ្អឹងកងចាប់ពីកដៅកដៅមកអិនកដៅហើយគូក្បៃឆ្មាសត្វឆ្អឹងកងវិលជាមួយសបកមនុស្សដូចនេះយល់ទេសត្វចង្កងហ្នឹងឃើញវាដើរឆ្កែឆ្មាហ្នឹងគឺកាទៀមនោះដែរហ្នឹងវិញ្ញាណវាហ្នឹងយល់ទេព្រោះវាមានទ្វារវាដែរអញ្ចឹងមនុស្សកើតមកមានទ្វារហ្នឹងមើលទ្វារដូចមនុស្សចឹងភ្នែកចំោទៅជាដាតយល់ទេភេទអីដូចគ្នាយល់ទេឲ្យតែវិញ្ញាណប៉ិនគ្នាវិញ្ញាណហ្នឹងច្នៃរូបមកបានដូចគ្នាដូចមនុស្សវាប្រឡំអញ្ចឹងបានប្រពុតប្រាប់ថាវិញ្ញាណនឹងត្រូវតាទ្វាខួរគិតឲ្យដឹងអូសបកមនុស្សវិញ្ញាណផ្សេងគ្នាច្រើនណាអញ្ចឹងការប្តីការប្រពន្ធប្រយ័ត្នចំប្រយ័ត្នចំនរោប្រយ័ត្នចំប្រែតមើលឲ្យច្បាស់លាស់គឺថាមនុស្សគឺវិញ្ញាណវិញ្ញាណគឺចិត្តចិត្តគឺវិញ្ញាណយល់ទេមនុស្សគឺចិត្តចិត្តគឺវិញ្ញាណហើយសបកហ្នឹងមិនមែនយើងទេមិនមែនមនុស្សទេសពថ្ងៃហ្នឹងទូថាសត្វនរោសត្វប្រែតហ្នឹងនៅក្នុងសម្បមនុស្សច្រើនបំផុតជាសម័យកាលនិយាមហ្នឹងគឺមកច្រើនមែនតើគឺថាសត្វហ្នឹងពពុតថាពពុតប្រាប់ថាសត្វហ្នឹងអត់ទ្វាខួរវាមិនមែនទ្វាមនុស្សទេគឺថាវាមើលឃើញនឹងភ្នែកហ្នឹងគឺយកមកខំវាស្នានិយាយយ៉ាងឲ្យគេឈ្លោះគ្នាវាថាឈ្លោះគ្នាហ្នឹងកោកមកយល់ទេឈ្លោះគ្នាមិនតាន់ខោណាហេតុអីបានឈ្លោះគ្នាណោះខុសហេតុនោះដល់ពេលយើងឈ្លោះគ្នាខុសលែងគ្នាខុសជេរខ្មែរខុសជេរថៃបានជេរថៃបានជេរហេតុផលនោះអាហេតុផលនោះនាំឲ្យខុសត្រូវហើយសត្វទុក្ខតេភពអត់ចេះមានទ្វាមនុស្សទេបើតែទ្វាភ្នែកតិចមកដល់ពេលចុងគឺថាចូលឆ្នាំហ្នឹងរំពេញទាំងអស់អត់ខ្វល់ស្លាប់ធោះអីទេអត់ទេ
ហើយយើងគិតមើលច្រើនតិចយើងគិតមើលពពុទ្ធថាទៅខាងកោមនោះទៅទុគតិភពនោះដូចរោមគូច្រើនណាស់រោមជ្រឿងទៅរហូតទៅហើយថាអាពួកអាខំវាសនាស្ដាប់អាខំវាសនាស្ដាប់តែពួកខួរបកងអត់ខួរអាខួរនោះវាមិនថាមានខួរបើយើងគិតហេតុផលទៅគឺឃើញថាវាជេរយើងចង់ឲ្យបានត្រូវបើវាសរសើរយើងអត់ត្រូវទេយល់អត់អត់ត្រូវវាជេរយើងចង់សើចតែហ្មងជេរអញ្ចឹងមិនត្រូវហើយជេរអញ្ចឹងមិនត្រូវវាត្រូវតែជេរអញជេរអញថាម៉េចថាអត់គួរថាអីថាអីថាឯងជេរអញនឹងត្រូវយល់ហើយអត់មានខ្វល់ទេរំជ្រឿងណោះស៊ីមរៀបពេញនឹងគ្មានខ្វល់អីទេយើងស្ដាប់តរទៅបើពុទ្ធថាក្នុងជីវិតរស់នៅរបស់សត្វហ្នឹងគ្មានស្អីសំខាន់ជាងការយល់ធម៌ទេព្រោះមនុស្សគឺវិញ្ញាណមិនមែនសបកទេហើយចូលវិញ្ញាណយកអីទៅយកស្អាតតនយល់យើងត្រូវដឹងថាយើងជាវិញ្ញាណវិញ្ញាណលេងហ្គេមឥឡូវក៏កើតវិញ្ញាណណាក៏កើតសត្វក៏កើតអីឡែងក៏កើតលោកីមើលដំណើរការពីអវិជ្ជាគឺកម្លាំងសត្វហើយកម្លាំងទៀតគឺកម្មហ្នឹងកម្មអត់ទាន់ប្រែមកជាលោកីដែលយើងឃើញលោកីធាតហ្នឹងមនុស្សសង្ហៃហ្នឹងវាច្រឡំវាស្មានថាហ្នឹងធាតតាមពិតខ្ញុំឲ្យបងប្អូនមើលគេប្រចាំងឆ្លាយដល់ពេលបងប្អូនមើលគេប្រចាំងឆ្លាយទៅឃើញផែនដីមូលដល់បងប្អូនមើលឆ្លាយហ្នឹងដល់ពេលនឹកឃើញថាផែនដីមូលនឹកឃើញផែនដីហើយដល់ពេលគេបាត់ឆ្លាយពឹបឈឹងក្នុងចិត្តបងប្អូនក្នុងអារម្មណ៍បងប្អូនណាអូឆ្លាយអត់មានទម្ងន់ទេដល់ពេលគេប្រចាំងមករងទៀតឃើញឆ្លាយនោះវាមានផែនដីហើយវាមានមនុស្សលើផែនដីនោះវារត់ចុះលត់ឡើងលើកដុំថ្មចុះធ្ងន់វាចុះងាប់ហើយស្រងថ្ងៃយើងអញ្ចឹងយល់ទេមនុស្សហ្នឹងវាអត់ដឹងវាអវិជ្ជាវាល្ងង់វាអីហ្នឹងពេកហើយបានវាដុតដូចថាដុតបំភាយឧស្ម័នណាវាថាហុយទៅលើបរិយាកាសហ្នឹងបាត់ហើយបាត់អាម៉េចបងប្អូនកម្លាំងវិលហ្នឹងវាអាកម្លាំងនៅទៅនឹងអាដុំក្លាប៉ានៅទៅនឹងបងប្អូនវិលវាប៉ោងធំនេះអញ្ចឹងដុតទៅណាក៏វាហុយក្នុងអាប៉ោងហ្នឹងយល់ហើយវាមានចេញផុតទេណាមនុស្សរាល់ថ្ងៃថាដុតទៅហុយផុតហើយអញ្ចឹងបានវាអត់ដឹងវាស្មានថាពិភពលោកជាធាតុនោះយល់ទេពិភពលោកជាសាច់រឿងហ្គេមគេទេហើយយើងគិតមើលយើងជាតួហ្គេមគេហើយបើយើងអត់ស្គាល់កម្មវិធីហ្គេមគេលេងហ្គេមចាញ់ងាប់ហើយតាហ្គេមគឺលេងតែចាញ់ឈ្នះមានចាញ់មានឈ្នះចាញ់រੂឈ្នះចាញ់ចាក់កងមុនចាញ់ចាក់កងទៅសួរសិនយល់ទេហើយបងប្អូនមិនជួយខ្លួនបងប្អូនឲ្យយើងមិនមែនមែនតែនទេមិនមែនអត្តាទេប៉ិនក្តៅមែនតែនណាឈឺមែនតែនណាយល់ហើយអញ្ចឹងរឿងអីមិនស្អាតធោះប្រពុតនិយាយថាក្នុងជីវិតរបស់មនុស្សនឹងគ្មានអីសំខាន់ជាការយល់ធោះទេយល់ហើយនិយាយពីខ្ញុំហ៎តានិយាយប្រហែលជា1ម៉ោងហ្នឹងគឺថាឈឺកំពុងកហ្គេមហ្នឹងវាបង្កើតមកអញ្ចឹងបកកើតមកនិយាយមកកាលហ្នឹងគឺថាព្រំអ្នកសាលោកឯងកុំចង់និយាយកុំចង់និយាយស្រួលបួលហើយមកប្រោះមនុស្សបានទេគឺថាប៉ុណ្ណឹងគាត់ឲ្យធ្វើប៉ុណ្ណឹងដើម្បីឲ្យមនុស្សហ្នឹងដើម្បីអាចចង់មើលមនុស្សហ្នឹងកម្មវិធីថា
អាចចង់មើលនឹងចេះជួលខ្លួនឯងអត់ព្រោះម្សាលោកប្រឹងលះបង់ប្រប៉ុណ្ណឹងហើយពយល់ប៉ុណ្ណឹងហើយហើយមិនប្រឹងស្ដាប់ខ្លួនឯងចាំព្រំរក្សាលោកនឹងចេះហើយទៅប្រោះហ្មងក៏ស្រួលមែនហ่าហ្គេមហ៎វាក់គេមិនភ្លឺទេគេធ្វើវាក់ហ្នឹងឲ្យមនុស្សចេះជួលខ្លួនឯងអាតួហ្នឹងវាចេះជួលខ្លួនឯងអត់បើសិនណាវាចេះជួលខ្លួនឯងស្ដាប់បានយល់បានយល់ហ៎អានេះលេងចាំហោះហើយចាំទៅប្រោះម៉ែវាថាខំវិសាឯងហោះហើយហើយមកប្រោះម៉ែខ្ញុំអីមងហ្គេមល្បិចកលអន្តាយល់ទេហ្គេមដល់ហ្គេមហើយដល់ហ្គេមបងប្អូនត្រូវគិតថាធ្វើម៉េចលេងហ៎ចូលរកបាត់លេងហ៎ទី1គឺឃើញថាលោកកេនឹងមិនពិតទី2ត្រូវគិតឲ្យឃើញថាថាហ្គេមវាមានឆាកវាហើយមានឈុតវាហើយវគ្គនឹងវគ្គស្អីវគ្គបន្ទាប់ទៅវគ្គស្អីបន្ទាប់ទៅវគ្គស្អីអាវគ្គនឹងគេហៅនិយមកាលយល់ទេដល់ពេលបងប្អូនគិតយល់អាវគ្គនឹងនិយមកាលហ្នឹងអស់សង្ឃឹមម្លេងបើបាត់ដៃកម្មជាក្រុមប្រឹងចងាប់ហើយនៅបាត់រ៉ាហ្នឹងបើនួនប៉ាត់ប្រឹងចងាប់ហើយនៅប៉ាត់រ៉ាអង្ឃឹមលីយល់ទេអង្ឃឹមតើប្រពុតលោកណែនាំឲ្យទូហ្គេមទាំងអស់ហ្នឹងលេងល្មិចទៅអញអស់កម្លាំងអត់ចង់ធ្វើអីទេដូចថាវាអស់កម្លាំងអញ្ចឹងប្រពុតថាធ្វើដោយមនុស្សសុចរិតឲ្យអស់លទ្ធភាពទៅហើយលទ្ធផលចេញមកវាមិនចង់ឲ្យដូចពូអញ្ចឹងខំធ្វើយោបាយចិត្តងាប់ចិត្តនោះស្មានតែឈ្នះគណៈបកប្រជាជនសម័យកាលហ្នឹងសម័យកាលលោកសម្ភារៈណាគណៈបកប្រជាជនត្រូវកាត់ឲ្យវីយងយល់ទេប៉ុន្តែត្រូវចាប់វគ្គគេទៅចាប់ហើយតែលិចលោកមកចាប់ទាំងអស់យល់ទេមានតែ3ជំនាន់ឯងក្រមតែ3ជំនាន់ឯងឥឡូវផងចង់តរប៉ុន្មានជំនាន់ហ្នឹងអូបើកុំអញ្ចឹងឈឺចិត្តងាប់យូនយកដីឈឺចិត្តណាយូនយកដីយកឲ្យឈឺចិត្តងាប់ដល់ពេលដឹងវគ្គវិញអញ្ចឹងលែងឈឺចិត្តខន្តីកើតឡើងយល់ទេបើបងប្អូនដឹងថាវគ្គអញ្ចឹងហើយកែមិនបានទេនិយាយមកកាលបងប្អូនយល់ដំណើរធរហើយកែវាអត់បានទេតើបងប្អូនទៅរស់នៅល្មិចប្រពុតថាធ្វើដោយមនុស្សសុចរិតឲ្យអស់លទ្ធភាពទៅវាយ៉ាងម៉េចវាអញ្ចឹងហើយទៅប្រោះកូនទៅប្រោះទៅប្រឹងឲ្យអស់លទ្ធភាពទៅធ្វើម៉េចប្រឹងឲ្យអស់លទ្ធភាពទៅប៉ុន្តែបើវាអត់បានគឺវាអញ្ចឹងហើយពូវាត្រូវអញ្ចឹងហើយកម្មំសតេវិផច្ចតិមានន័យថាកម្មជាអ្នករៀបចំលោកីកម្មជាអ្នករៀបចំសត្វប៉ុន្តែត្រូវដឹងថាកម្មរៀបចំសត្វទៅតាមកម្មដែលសត្វអន្សំកម្មខ្ញុំអ្នករៀបចំហើយប៉ុន្តែខ្ញុំរៀបចំតាមឯកសារដែលអ៊ំឯងមានអ៊ំឯងមានអត្តសញ្ញាណបានអង្គុយមុខគេខ្ញុំរៀបចំហើយប៉ុន្តែខ្ញុំរៀបចំតាមកម្មដែលអ៊ំឯងសាងយល់អត់អាសត្វណាត្រូវមកត្រូវមកក្នុងវគ្គនឹងកើតមនុស្សយល់ទេអញរៀបចំឲ្យកម្មវាជូនមកឲ្យអាណាមកសិនអាណាមកសិនអាណាមកសិនអីធ្វើឲ្យប៉ុន្តែកម្មវារៀបចំតាមអ្វីដែលសត្វសាងយល់ទេសត្វសាងនោះប្រពុតថាសត្វលោកទាំងអស់មានកម្មជារបស់ខ្លួនប៉ុន្តែកម្មអ្នករៀបចំសត្វនិងលោកីយ៍របស់សត្វ
រៀបចំឈុតឆាកទុកឲ្យសัตว์លេងហើយសัตว์ណាដែលត្រូវចូលលេងកាន់តែរៀបចំប៉ុន្តែរៀបចំឲ្យសัตว์ចូលក្នុងឆាកហ្នឹងទៅតាមអកម្មរបស់សัตว์ដែលបានសាងយល់អត់យល់ទេសัตว์លោកមានកម្មជារបស់ខ្លួនកម្មងសតេវិផច្ចតិកម្មអ្នករៀបចំសัตว์រៀបចំមែនប៉ុន្តែរៀបចំតាមអ្វីដែលបានសัตว์បានសាងតែខ្ញុំថាខ្ញុំឈរចាំរៀបចំឲ្យឈរមុខឈរក្រោយមែនប៉ុន្តែមិនខ្ញុំអ្នកឲ្យយឯងឈរមុខឈរក្រោយតាមចិត្តទេណាតាមចិត្តខ្ញុំហ្នឹងណាគឺតាមឯកសារដែលយឯងមានយល់ទេកម្មដែលយឯងសាងយល់ទេកម្មដែលសัตว์អន្សំទុកនោះជារបស់ខ្លួនដល់ពេលកម្មអាកម្មធំនោះជាអ្នករៀបចំលោកីឈុតឆាកឲ្យរុញក្បាលសัตว์នោះវោឲ្យចូលក្នុងឆាកនឹងចូលក្នុងឈុតនឹងឈុតនឹងឈុតយួនយដីហើយឈុតនឹងឈុតអពើហើយឈុតនឹងឈុតលោកសំរៈហើយអាសត្វនឹងធ្វើម៉េចបើអាសត្វណាសបាយលោកសំរៈនឹងទៅជាប់អន្ទាក់ទៅអាសត្វណាដឹងស៊ីមរួដេញមកខ្នងវាចាប់ផ្ដើមដឹងមុនគេវាដឹងពីខ្លួនវាទៅខ្លួនវាគឺជាសបកមួយដែលមិនមែនខ្លួនវាទេដាច់សកាយអន្តតិដាច់អារឿងកាយនឹងជាវារឿងរ៉ាវរកកម្មសូត្រទ្រាំគឺគ្មាន
ពេញក្នុងសម្ដាមនុស្សសុចចិត្តបានរួមមានសេរីក្នុងសម្ដា